សំណងរំលោភលើចំណីប្រឡាយលូបង្ហូរទឹកបឹងត្របែកអភិបាលខណ្ឌចំការមនថាណែនាំច្រើនដងហើយតែម្ចាស់ខារ៉ាអូខេឌឺវើលមិនបានអនុវត្ត ករណីម្ចាស់ក្លឹបខារ៉ាអូខេឌឺវើលដែលសាងសង់រំលោភលើចំណីប្រឡាយលូបង្ហូរបឹងត្របែកអភិបាលខណ្ឌចំការមនថាបានណែនាំច្រើនដងហើយតែម្ចាស់ក្លឹបខារ៉ាអូខេឌឺវើលមិនទាន់អនុវត្តលោកព្រំសំខាន់អភិបាលខណ្ឌចំការមនបានមានប្រសាសន៍ប្រាប់អេអិនអិននៅព្រឹកមិញថាអាជ្ញាធរខណ្ឌបានណែនាំឲ្យម្ចាស់ក្លឹបខារ៉ាអូខេឌឺវើល វាសំឡងដែលលយចូលចំណៃផ្លូវមាត់លូបឹងត្របែកនោះជាច្រើនហើយប៉ុន្តែម្ចាស់ក្លឹបខារ៉ាអូខេឌឺវើលមិនទាន់អនុវត្តប៉ុន្តែទោះជាយ៉ាងណាក៏ដោយលោកអភិបាលខណ្ឌចំការមនមិនទាន់បញ្ជាក់ថាអាជ្ញាធរខណ្ឌនឹងចាត់វិធានការយ៉ាងណាចំពោះការរឹងរូសរបស់ម្ចាស់ក្លឹបខារ៉ាអូខេឌឺវើលនេះនៅឡើយទេ ប្រជាពលរដ្ឋបានរិះគន់ថាហាងខារ៉ាអូខេឌឺវើលដែលស្ថិតក្នុងសង្កាត់បឹងត្របែកខណ្ឌចំការមនថាបានសាងសង់រំលោភទៅលើចំណីប្រឡាយបង្ហូរទឹកបឹងត្របែកដែលផ្ទុយទៅនឹងការអនុញ្ញាតឲ្យធ្វើការសាងសង់ក្នុងចម្ងាយ1ម៉ែត្រកន្លះពីមាត់ប្រឡាយនោះហើយបិទផ្លូវមិនឲ្យប្រជាពលរដ្ឋធ្វើដំណើរតែម្ដង ប្រជាពលរដ្ឋជាច្រើនដែលមានទីលំនៅតាមបណ្ដោយប្រឡាយបង្ហូរទឹកបឹងត្របែកនេះបានធ្វើការរិះគន់យ៉ាងខ្លាំងទៅលើអាជ្ញាធរខណ្ឌចំការមនដែលធ្វើមិនឃើញនៅសំណងខារ៉ាអូខេខុសបច្ចេកទេសខាងលើសង់រំលោភទៅលើមាត់ប្រឡាយនេះឡើយតាមប្រភពព័ត៌មានពីខាងខណ្ឌចំការមនបានប្រាប់ឲ្យដឹងថាសំណងហាងខារ៉ាអូខេឌឺវើលខាងលើនេះគឺធ្វើឡើងដោយពុំមានលិខិតស្នាមឬក៏ច្បាប់អនុញ្ញាតសាងសង់ពីសាលារាជធានីភ្នំពេញឡើយ ហើយនេះពេលកន្លងទៅអាជ្ញាធរខណ្ឌចំការមននិងសាលារាជធានីភ្នំពេញក៏បានចុះទៅធ្វើការហាមឃាត់ដែរតែម្ចាស់ទីតាំងខាងលើពុំស្ដាប់ឡើយនិងបន្តធ្វើការសាងសង់រហូតទាល់តែរួចរាល់និងបើកអាជីវកម្មយ៉ាងកក្រឹបកក្រែងបែបនេះបើតាមសម្ដីលោកសែនបូទេចៅសង្កាត់បឹងត្របែកបានប្រាប់អេអិនថាពីមុន ในที่นี้ตีตังสำนักเดเวิลคือชีสำนักอนาธิปไตยได้ค้างสลาริจิตินี้บานดังใจหายก็ปัญไตมันดังทายอย่างไม่ชมมมสกลีชีมนตรีอักกิสนีหนึ่งตึกสุเพียได้ชีประปุ่นบานอาอังทาก็บานเต็นยกใดสำนักอนาธิปไตยแต่งดู បន្ទាប់មកម្ចាស់ដីនោះក៏បានសាងសង់សំណង់ជួលឲ្យគេបើកខារ៉ាអូខេឌឺវើលនេះតែម្ដងលោកចៅសង្កាត់បានបន្តទៀតថាសំណង់ខារ៉ាអូខេឌឺវើលសាងសង់ឡើងគ្មានភាពប្រក្រតីហើយកន្លងទៅខាងអាជ្ញាធរសង្កាត់ក៏បានចុះទៅធ្វើការណែនាំនិងរៀបការទៅសាលាខណ្ឌផងដែរប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយសំណង់មួយនេះបានធ្វើរំលោភលើដីប្រឡាយបង្ហូរទឹកបាត់ទៅហើយដោយបិទផ្លូវទាំងស្រុងតែម្ដង ចំពោះបញ្ហាសំណង់របស់ខារ៉ាអូខេឌឺវើលនេះលោកព្រំសំខាន់អភិបាលខណ្ឌចំការមនបានបញ្ជាក់ថាម្ចាស់ខារ៉ាអូខេឌឺវើលបានរត់ច្បាប់ដល់សាលារាជធានីហើយ